بسم الله الرحمن الرحيم. الحمد لله رب العالمين، ولا عدوان إلا على الظالمين، وأشهد أن لا إله إلا الله وحده لا شريك له، وأشهد أن محمدا عبده ورسوله. اللهم صل على محمد وعلى آله وصحبه أجمعين، أما بعد. السلام عليكم ورحمة الله تعالى وبركاته. بمقود السلام تقاح جتي سرلان ចូលយើងពិចារណានៅប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សល្លល្លោះអាឡៃហិវសាឡាមដែលលោកបានរំលឹកប្រាប់សាហាបត់របស់លោកអំពីប្រលឹងរបស់មនុស្សរបស់អ្នកដែលមានជំនឿនិងរបស់អ្នកដែលមិនមានជំនឿនៅពេលដែលអល់ឡោះជាម្ចាស់បានកំណត់ពេលវេលាដើម្បីហូតយកប្រលឹងទៅហើយបុគ្គលនោះទទួលមរណភាពថាតើប្រលឹងរបស់អ្នកមានជំនឿនឹងអល់ឡោះនិងអ្នកដែលមិនមានជំនឿនឹងអល់ឡោះជាម្ចាស់តើវាស្នារបស់គេទៅជាយ៉ាងណា ينكت به الأرض فرفع رأسه فقال من إثنو بيل موي كي بويه بان جنج توجي موي نن رسول الله صلى الله عليه وسلم كنون كا ريب جام سأصاب أي براح ببو أنصار من نك تتول مرنا بيب لوك براح بان جيثنو بيل دي جنج تدال كوبور كي كمبونغ تجاب رام لين لحن في نو رسول الله صلى الله عليه وسلم لوك بان انكوي جو هاي بويه كنون نن انكوي جو من رسول الله صلى الله عليه وسلم بيل انكوي نو كي បារ៉ាគាត់បាននិយាយថាវាហាក់បីដូចជាមានសត្វកំពុងតែហើរទៅលើក្បាលសម្ដៅទៅលើថាហាក់បីដូចជាអារម្មណ៍របស់គាត់នោះគឺញាប់ញ័ររឺក៏មានស្ថានភាពភ័យខ្លាចហើយនប៊ីយើងមូហាម៉ាត់សាឡាមនៅនឹងដៃរបស់គាត់មើលមានឈើមួយកំណាត់ដែលលោកចុចទៅលើដីពេលនោះលោកបានងើបក្បាលឡើងហើយបាននិយាយថាអ៊ីស្តាអ៊ីซูบิลลาฮิមិនអាซาបិลកបរីមរតៃអូសាឡាសា ចូលពួកអ្នកទាំងអស់គ្នាសុំព្រះអល់ឡោះឲ្យបញ្ជាអំពីអាដាមនៅក្នុងកុបូរលោកថាដូចនេះពីរដងឬក៏បីដងសុំមកឡាបតមកលោកបានបាននិយាយថាអិនណលអាប់ដលមូមីណាអ៊ីザកានាហ្វីអ៊ីនគិតអ៊ីមមីនអ៌ឌុនយ៉ាហ្វីអ៊ីកបាលីមមីនអ៌អាគីរ៉ាណាซะលាអ៊ីឡៃហ៊ីម៉ាឡាអ៊ីកាតុមមីនអស-សមាប៊ីឌុលវូជូហ៍កាអានណវូជូហ៍ហុំអស-សម معهم كفن من الجنة وحنوط من حنوط البصر نبي بان من برسالة نو بد برقاتنا بمرا ربا الله جمع جه كروب كروب روب نيوم الله نعنى من جمع نو بلنا هاي دائل بحط رلوت بي دنيا نتا من نتا دال تنغي بفات هاي بح جمع هين جول تل تنغي آخرات كو جي هلام برزخ نو ملائكات بي ملائكات ام بي ميك نن جوه مو روب بكو نو ហើយមឡែកកាត់ដែលចុះមកសម្រាប់អ្នកដែលមានជំនឿនេះគឺទឹកមុខរបស់គាត់ស្រស់ស្រាយស្អាតបាតប្រៀបបានដូចជាព្រះអាទិត្យនៅលើទឹកមុខរបស់គាត់នៅលើផ្ទៃមុខរបស់គាត់ផងដែរហើយនាំមកជាមួយនឹងកាហ្វាន់ដែលស្ថិតនៅក្នុងចំណោមកាហ្វាន់នៅយកពីសូរ្យគមកហើយនឹងហានូតគឺគ្រឿងក្រអូបដែលយកពីសូរ្យគមកផងដែររហូតដល់ចុះមកដល់ក្រោមមកដល់មយ៉ាត់នេះបុគ្គលដែលចិត្តនឹងទទួលមរណភាពនេះប្រហែលជា 100,000 បតមក ثم يجيء ملك الموت حتى يجلس عند رأسه បតមក បាន ملك الموت ដែលមានតួនាទីជាអ្នកដែលហូតយកប្រលឹងសត្វលោកទាំងអស់ដែលក្នុងនោះគឺមានមនុស្សផងដែរនោះគឺបានមកអង្គុយនៅក្បែរក្បាលរបស់បុគ្គលដែលនឹងទទួលមរណភាពនេះឯង فيقول أيتها النفس الطيبة បតមកម្លែកកលមោតបាននិយាយទៅកាន់ប្រលឹងថាប្រលឹងរបស់បុគ្គលថាឱប្រលឹងរបស់ស្អាតស្អំអូខរូជីអ៊ីឡាមាហ្វីរ៉ាទិមមីនអល់ឡោះវរីឌ្វានចូលអ្នកចេញមកចូលចេញមកដោយទៅរកការសន្តោសប្រណីនិងការរីដោពីអល់ឡោះស៊ុបហានវតាឡាកាលាហ្វតខរូជូតាស៊ីលូកាម៉ាតាស៊ីលុតកតរូកតរតុមិនហ្វីសហ្វីសិកា فيأخذه فإذا أخذها لم يدعها في يده يأخذها ويجعلها في ذلك الكفن وفي ذلك الحنوت جن نبي جن ما متوا ثانو بيل لاي برلم جن ماني بريم بان دو جيت تك
ដំណក់ទឹកដែលហូររមៀលចេញពីមាត់កែវឬក៏ឧបករណ៍ដាក់ទឹកមានន័យថាចេញតាមស្រួលមកប្រលឹងរបស់អ្នកដែលមានជំនឿម្លែកកាត់ក៏បានចាប់យកប្រលឹងនេះពេលដែលចាប់ហើយគឺម្លែកកាត់អត់លែងទេអត់លែងពីដៃសុបបីតែមករំពេចណាក៏អត់លែងដែររហូតដល់ម្លែកកាត់នេះយកក៏យកប្រលឹងនេះទៅរុំជាមួយនឹងកាហ្វាន់ដែលយកពីឋានសួគ៌មកហើយនឹងគ្រឿងក្រអូបដែលយកពីឋានសួគ៌មក បន្ទាប់មកវាយ៉ាខរុយមីនហាកាអតយាបិនណហ្វហាទីមមីស្គីនវូជីដាអាឡាវូជីដាសអាឡាវ៉ាហ៊ីឡាអញ្ចឹងវិភេយចេញនៅគ្រឿងអនុកោគ្រឿងក្រអូបនេះវិភេយចេញនៅធាតុក្រអូបរបស់វានេះប្រៀបបានដូចជាឬក៏ល្អជាងណាគ្រឿងក្រអូបដែលមាននៅលើដុនយ៉ានេះហ្វាយ៉ាសអាឌូណាប៊ីហាហ្វាឡាយ៉ាមរូណាអាឡាម៉ាឡាអ៊ីមមីនអលម៉ាឡាអ៊ីកាតអ៊ីឡាកូលូម៉ាហាហ្ឌារូហុតតៃយីបូ فيقولون فلان ابن فلان بأحسن أسمائه التي كانوا يسمونه بها في الدنيا حتى ينتهوا به إلى السماء الدنيا كم لايك كان يقرأ بي كفان هاي كبان نوم يوك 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 نوم ពពុះមឡាយកាតទាំងអស់នោះតែងតែសួរថាតើវាជាប្រលឹងប្រលឹងល្អនេះជារបស់ណាណាអញ្ចឹងមឡាយកាតដែលមានតួនាទីនាំនោះឆ្លើយប្រាប់ថានេះគឺជាប្រលឹងរបស់បុគ្គលនេះបុគ្គលនេះរំលឹកឈ្មោះដល់ល្អដែលគេតែងតែហៅនៅលើទុនយ៉ានេះរហូតទៅដល់មេជាន់ទី1គឺមេដែលយើងឃើញថានៅខាងលើក្បាលរបស់យើងដែលទៀបជាងគេនេះគឺមេមេទុនយ៉ានេះឯងពេលហ្នឹងមឡាយកាតហ្វាយ៉ាស្តាហ្វទីហ៊ូណាលហូហ្វាយុហ្វតាលហូ ຈັ່ງມະລາຍິກາດໄດ້ມີຕົວນະຕີນອນຕົວນີ້ຄືສົມມະລາຍິກາດໄດ້ຍຽມທ្វຽມເມດນີ້ດັ່ງໃບບາຍທ្វຽມເມດດັ່ງໃບນອນປະລຶງນີ້ເຕີຈັ່ງມະລາຍິກາດກົບກົບຮູບໃນໃນນູໄດ້ວ່າຊ່ອງກາດເຕີໃຫ້ຈູບປະລຶງດອລໍແຕງແຕ່ເລືອກຕຶກຈັດຣດູອາສົມຕໍ່ອໍລາຈະມາຈາກឲ្យບຸກົນນີ້ឲ្យບຸກົນນີ້ລະຮົດດອລຈອບໃນເມດຈັນທີ 7 اكتبوا كتاب عبدي في عليين وعيدوه الى الارض فاني منها خلقتهم وفيها اعيدهم ومنها اخرجهم تاره اخرى جاء الله بعد من بتقول ها جو เนี่ย جو ผู้เนี่ยสำเนาទៅលើមឡៃកាត់ដែលមានតួនាទីចូលពួកអ្នកកត់ត្រាខ្ញុំរបស់យើងនៅក្នុងអ៊ីលីយីនបជាអ៊ីលីយីន فطمق وعيدوه الى الارض فطمق جو بنجون برلمني تدايبين فاني منها خلقتهم بيدي ني هاي ដែល យើង នឹង ពង្រោះ វា ឡើង វិញ ហើយ بيدي នឹង ដែរ គឺ យើង بيدي នឹង ដែរ យើង បកើត វា ហើយ بيدي នឹង ដែរ យើង នឹង ពង្រោះ យើង ឲ្យ វិល ទៅ វិញ ហើយ بيدي នេះ ដែរ ក៏ យើង នឹង ពង្រោះ វា ឡើង វិញ ម្ដង ទៀត នេះ គឺ ជា សារធាត របស់ មនុស្ស ដែល អល់ឡោះ ជា ម្ចាស់ បកើត بيدي ឲ្យ វិល ទៅ រក ដី វិញ ហើយ ត្រង់ នឹង ពង្រោះ មនុស្ស ឡើង វិញ قال فتعاد روحه في جسده جنب النبي ما من بنتها ثابت نعم برلن ده الله باوي بنجول ما بيجو بنجول ما بنجول ده خنوم ده خنوم بدن ده ده خنوم كوبون ني اي جنب ما من روايات مو جمع نون روايات سين تي بيجي براب ثابت ده يجون كوبون ده ما يجت جول ده خنوم ده هاي نيه بيه ده يجون ده جين فن ني روح الله ده جول ده نه ده سلام ده دنك لون هاي رهود ده ملو سمرب جين نه ده كوبون ده جين នេះគឺជារឿងពិតវាជាការងាររបស់អល់ឡោះហ៊ូស៊ុបហានតាឡា ફયાતીહી મલકાની ફયુજલિસાનીહી ફયકુલાની લહુ મન રબ્બુક ຈັ່ງនៅពេលដែលប្រលឹងចូលមកដល់ប្រដានហើយនេះពេលនឹងមឡាអ៊ីកាត់ 2 នាក់មករោគមួយនេះឡើងអង្គុយហើយបានសួរចាប់ផ្ដើមសួរសំណួរទៅលើបុគ្គលដែលស្លាប់នេះថាមន រប្បុក តើអ្នកណាជាម្ចាស់របស់អ្នក فيقول ربي الله ចឹងបរោះដែលជាអ្នកដែលមានជំនឿប្រលឹងរបស់អ្នកដែលមានជំនឿឆ្លើយចំពោះអល់ឡោះថាម្ចាស់របស់ខ្ញុំគឺ អល់ឡោះ فيقولاني له ما دينك មឡាយិកាសួរសំណួរទី2ទៀតថាចុះសាសនារបស់អ្នកឯងជាសាសនាអី فيقول ديني الاسلام សាសនារបស់ខ្ញុំគឺសាសនាអ៊ីស្លាម فيقولاني له ما هذا الرجل الذي بعث فيكم តំមមឡាយកាត់សួរសំណួរទី3ថាចុះបរោះដែលគេតែងតាំងក្នុងចំណោមអ្នកឯងនោះជាអ្នកណា فيقول ប្រលឹងរបស់អ្នកដែលមានជំនឿឆ្លើយថាហួររ៉ាស៊ូលុល្លោះនោះគឺជារ៉ាស៊ូលរបស់អល់ឡោះហ៊ូស៊ុបហានវ៉ាតាឡា فيقولاني له ما علمك
ឡៃកាសួរសំណួរបន្តទៀតថាហេតុអីបានជាអ្នកឯងដឹង ഫയഖൂലു ഖറഅ്തുൽ കിതാബ് ഫആമൻതു ബിഹി വസദ്ദഖ്തു ដោយសារខ្ញុំដឹងថានោះជារ៉ាសូលរបស់អល់ឡោះ ដោយសារខ្ញុំអានគីតាបអល់ឡោះ គឺអល់ឃុរអាន ហើយខ្ញុំមានជំនឿនឹងកូរ៉ាន ហើយខ្ញុំជឿជាក់នឹងកូរ៉ាន ចឹងតាមរយៈអិលមូទាំងអស់ដែលខ្ញុំបានទទួលនេះតាមរយៈការអានកូរ៉ានអត់មានអែនណាវិសិ فينادي منادي من السماء بين الملائكة دامين تو نتي كو بركة لانتا أن صدق عبدي كيوم ربح يكو سجع يتطو متين ففرسوه من الجنة والبسوه من الجنة جنجو جو بوا نئة تنغ أخني دامين تو نتي ننكو أو مين كمران جنج بي سرغة ما أكوار أحاي هاي سرال نو سملي مبئة بي سرغة أكوار أحاي تطول نو نئة ما في تينو حاي وافتحوا له بابا إلى الجنة هاي بالتوي أي مقولي بان خير رحوت دول تان سو أي خير هاي سرعت قال فيأتيه من روحها وطيبها ويفسح له في قبر مد البصر هاي بينو كو روحه من روحه كو نا روح جيت ني سرگا خلن كرا أوب ربا سرگا كو بان ساي كي مدال مقولي هاي سرعت كرا لن ربا نا دمين جمين نون كبور هاي سرعت هاي كوبون نن كو ويه تو ليه ويه تو ليه بريم بان دو جيه ثم رحو دو بخط كتو يبني من جنيت دو يبني دو يبني دو يبني ويأتيه رجلون حسن الوجه هاي كو مين روح براح منه موك شو جمبو موك هاي تك موك سعاد موك جمبو موك شو جمبو موك ميت نن حسن الثياب سمليم بيه قل آه طيجيب الريح خلن كرعوب فيا قولو أبسد بالذي يسرك មានន័យថារូបភាពនេះបាននិយាយទៅកាន់បុគ្គលដែលជាមយិតដែលស្លាប់ទៅនោះបាននិយាយថាខ្ញុំសូមស្វាគមន៍នៅអវ័យដែលធ្វើឲ្យអ្នកសប្បាយរីករាយហើយយ៉ាមូកលលាទីគុនតទូអត់ថ្ងៃនេះគឺជាថ្ងៃរបស់អ្នកឯងដែលគេសន្យាឲ្យហើយដែលស្អើឲ្យអ្នកឯងហ្វាយ៉ាគូលូលហូមិនអន្តាពេលនោះបរោះនោះបានសួរទៅកាន់ មានន័យថាមិនអន្តតណ្ណៃជានណាហ្វវ៉ាយូហូកលវ៉ាយូហូយ៉ាជីអ៊ូប៊ីលខៃទឹកមុខរបស់ណៃគឺទឹកមុខដែលនាំនូវផលល្អតាមជំនឿហ្វយ៉ាគូលអានាអាមាលុកសាលិះខ្ញុំនេះគឺជាអាមាលសាលិះរបស់ណៃនឹងហើយដែលណៃបានធ្វើនៅទុនយ៉ានេះហ្វយ៉ាគូលរ៉ាប់ប៊ីអគីមីសាអរ៉ាប់ប៊ីអគីមីសាអហត្តាអរជាអ៊ីឡាអាហ្លីវ៉ាម៉ាលី ពេលនឹងប្រលឹងរបស់អ្នកដែលស្លាប់ដែលជាអ្នកមានមូនមាននៅបាននិយាយសូមទៅអោយព្រះអម្ចាស់ឆាប់ដល់ថ្ងៃកិយាមាត់មកសូមអល់ឡោះជាម្ចាស់ឆាប់ឲ្យបានដល់ថ្ងៃកិយាមាត់មកដើម្បីខ្ញុំបានវិលត្រឡប់ទៅរកក្រុមគ្រួសាររបស់ខ្ញុំវិញនេះគឺជាដំណើរនៃការហូតញាវានិងដំណើរនៃភាពសប្បាយរីករាយតាំងពីក្នុងកុពុតរបស់ប្រលឹងរបស់អ្នកដែលមានជំនឿនឹងអល់ឡោះហ៊ូស៊ុបហានវតាឡា